លោកគ្រូសុំបណ្ណាចេញភ្លើងមួយ មកអត់សូវយល់លោកមកដល់នេះ ចេញភ្លើង បាទ តោះអញ្ចឹងដំបូងដើម្បីវាស់ឲ្យគេតង់ចុង AC ចឹង AC អាហ្នឹងគេដាក់ឲ្យស្រេចហើយ ASV ហ្នឹងតាមដោយតង់ចុងសញ្ញាទឹកកឡូកហ្នឹងសញ្ញាឲ្យគេចរន្តខ្លាំង តង់ចុងឡើងហើយ ចឹងមានន័យថានេះជាតង់ចុងចរន្តខ្លាំងចឹងដើម្បីវាស់តង់ចុងចរន្តខ្លាំងគេកាច់មកកលីវាមកបងផុតយើងដឹងស្រេចហើយថានៅក្នុងហ្នឹងភ្លើងរបស់វាមក230 230 220ហ្នឹងឯង កាច់ យើងយើងកាច់មក កាច់250 បាទកាច់ត្រឹម250មកវាធំជាងហើយធ្វើម៉េចក៏មកតែតូចជាងទៅបាន ជាងផ្ទុះ ចុះបើធំជាងជ្រុលវាអត់ដែរទេគ្រូ អត់ឡើងប៉ុណ្ណាអញ្ចឹងដំបូងយើងកាច់500មកអញ្ចឹងយើងកាច់500មកហើយ កាច់500សិន ដើរឡើងដល់ បាទឃើញមែនយើងអានតម្លៃឲ្យខាងក្រោមនេះអានតម្លៃឲ្យខាងក្រោមនេះវាឃើញ4.5អញ្ចឹង បាទ នេះអាតម្លៃក្រោមគេឲ្យជួលលេខ10អញ្ចឹងអាហ្នឹងយើងត្រូវការគណនាតាមរូបមន្តមកអញ្ចឹងអញ្ចឹងយើងយកតម្លៃអានេះតម្លៃកលិបយើងកាច់500ប្រគុណជាមួយនឹងបង្ហាតម្លៃដែលបង្ហាញនៅចំណែកនេះ4.5អញ្ចឹងអញ្ចឹង500គុណ4.5ហើយចែកហ្នឹង10 10 ជួរដែលយើងអាច បាទ អញ្ចឹងវាឃើញហើយ200ជាងហើយតែបើយើងអត់បាក់គុណចែកទេយើងកាច់មក250តែម្ដងមកមានកលិប250នៅនេះស្រេចអញ្ចឹង មានពីរ កាច់មក250មកវាឃើញតម្លៃមកស្រេចហើយហឹម ថ្ងៃ នេះអានអាចចូល250មកវាឃើញ200មក 220 225 200ដល់25 25 តម្លៃ2 220បងតម្លៃ2ក៏ได้2 2 20 បាទ224កន្លះវាយល់អត់ បាទ អញ្ចឹងមកដល់អាកន្លែងធំនេះនេះអាចចូលធំអាបន្ទាប់ពីអាក្រហមនេះ25អញ្ចឹងខាងនេះ25និង24 ប៉ុន្តែភ្លើងយើងដឹងតែ230ភ្លើងតាមផ្ទះតាមអី បាទវាអត់មានលឿនហ្នឹងទេ ចឹងតាមអូ តែយើងដល់ខាងណាក៏បានគ្រូ បាទចានេះ បើខាងណាក៏បានអត់បញ្ហាទេ បាទអត់ទេគាត់ដូចគ្នាចឹង AC គាត់ប្រកាន់កោលេ គ្រូសុំសួរតែចឹងតាមការគេតាមអូតែភ្លឹងប្រើដូចគ្នាដែរ បាទអត់ទេបើកន្លែងខ្លះគេប្រើជាមួយនឹងគ្រឿងទទួលធំធំដូចម៉ូទ័រ3ផាយពេលខ្លះប្រើភ្លើង380ចឹងសំខាន់តើភ្លើងម៉ូណូដឹងតែប៉ុណ្្នឹងឯងចន្លោះពី220ទៅ230ហ្នឹងឯងអត់មានលើសពីហ្នឹងទេ អត់មានត្រីយ៉ាង យើងយើងកាច់កាច់ក្រុមភ្លើងកាច់ក្រុម250នេះក្រុម250អាចខូចនេះ បាទបើភ្លើង3ហ្វាយើងកាច់ត្រឹម250ហើយ មើលអានេះវាត្រឹមមានតែ250 ដល់500 តែមក ដល់ កាច់ 1000 មក500ចាក់ភ្លើង3ហ្វាទៅហើយកណនីតាមរូបមន្តមកយើងឃើញតម្លៃនៅក្នុងនេះគេចាំនឹងមក អាហ្នឹងយើងមើលជួរណាក៏បានលោកគ្រូ បាទមើលជួនណាក៏បានដែរតែសំខាន់បើមើលអាលើវាខុសគ្នាច្រើនពេកដោយសារមកប្រឡោះមកប្រឡោះនេះវាខុសវាច្រើន បាទ អញ្ចឹងយើងមើលអាប្រឡោះនេះអាប្រឡោះក្រោមទៅវាស្រួលជាងដោយសារពីប្រឡោះលេខ4មកប្រឡោះលេខ6ហ្នឹងខុសគ្នាតែ2លេខទេមិនអញ្ចឹងតែអាខាងលើនេះអាពី100មក150អញ្ចឹងវាខុសគ្នា50លេខ បាទ អញ្ចឹងវាអាចអឺ spread ភាព spread វាទាបមានន័យថាយើងអាចមើលខុសច្រើនយើងអត់ចេះមើលអញ្ចឹងយើងមើលអាប្រឡោះនេះមកវាខុសគ្នាតិចមិនអញ្ចឹង យ៉ាងច្រើនខុសគ្នាមួយចាលើមែនណាពេលខ្លះឲ្យខុសគ្នាដល់5 6 7 8ហ្នឹងអាស្រ័យយើងអ្នកមើលចាហ្នឹងវាពិបាកអញ្ចឹងបានថាថាអានេះក៏ងាយស្រួលមានអីទេកាច់តែកលិប250ដល់ចូលផ្លឹបហើយអានតម្លៃយកមកទៅ AC DC ដូចគ្នាក្រហមខ្មៅដាក់ អត់នេះ DC ប្រកាន់ប៉ូល ដូចសេកាន់ DC បង ប្រកាន់ប៉ូលអញ្ចឹងអាក្រហមនេះយើងដាក់ប៉ូលបូកអានេះយើងដាក់ប៉ូលដក ដក បាទ អញ្ចឹងมันចេញអញ្ចឹងទេដាក់ទៅវាវិលច្រាស់វិញអានេះទាញម្នាក់វិញតោះណាណា បាទ អស់នេះ